Vlog TVC ខ្នាតយកមកម្ដងហើយបងប្អូនរបស់ Grab Food ណាអញ្ចឹងទេសនាចាំមានទាំងជូរចត់មានទាំងអស់កម្លាំងមានទាំងលុយគេងដាក់មកដឹងហ្មង3ចានធំធំទៅសក់ទីខ្ចីខ្ចីណាហើយបងប្រហិតខ្លាំងវិញនៅក្នុង The Best ហ្មងចាប់ប្រហិតខ្លាំងនេះកាដងពួកម៉ាក់ឲ្យលត់សុំឲ្យអរគុណអំបយអរគុណសិធំរបស់ខ្ញុំនេះជាជំនួយការរបស់ខ្ញុំសុំតោះតោះដៃពីមួយកុំងអាហារតាម Grab Food ចំណេញជាងជាមួយថ្លៃដឹកទីបជាងគេដាច់ញ៉ាំមួយឆ្អែតចាប់ពី6000រៀលមួយអូហើយចាអត់ណានេះបញ្ញាលេងសាតសក់តនហើយមែនទេណាបងប្អូននិយាយថាសាច់ថតអត់តមកម៉ាស៊ីននេះទេតែបើថាកំងមកហូបតាម Grab Food វាក្រោម10ជើងហ្នឹងចានិយាយទៅឃ្លានរហូតចានិយាយថាឥឡូវចាប់ដើមពាក់សំដៃសំជើងហ្នឹងចាដោយសារតែយើងចាប់ដើមថតតែយើងអត់តន់ថតវីដេអូទេយើងថតរូបសន្លឹកសិនចាបងប្អូនឃើញអូយលយប្រោយបែបជិញមកគឺប្រភេទបែប AI ហ៎ចាអូយស្អាតមកឲ្យតែគេថត Grab មករហូតស្ទូ Standard ទៅខ្លួនមកថតដែរដែរទួលដែរទួលដែរទួលអីនិយាយមិននិយាយហ្នឹងនោះទួលនៅក្នុងអត់ពុកម៉ែខ្ញុំមិនចង់មកកដោខ្ញុំមិនបានទេចាដល់សារតែអត់មានឯហូបខ្ញុំទៅមកនេះទៅមានឯហូបអញ្ចឹងណានិយាយលេងហ្នឹងម៉ោង9ហ្នឹងអត់ទេតែមកកោរុកស្លឹកទី1ហ្នឹងអូទីតានថតទេម៉ោង9ជាថ្ងៃបានតែ1.3បែរមកចោល TVC 1នេះអាចមានភាពងាយស្រួលសម្រាប់ខ្ញុំចាព្រោះអត់ត្រូវនិយាយឬក៏ត្រូវធ្វើកាយវិការអីច្រើននេះចាដោយសារតែពួកគាត់ប្រើបច្ចេកទេសក្នុងការកាត់តវិញអញ្ចឹងណាអត់ដឹងឃើញតែឈុតរោងការឡតអធិការអធិគមណាជប់លៀងអញ្ចឹងណាចាមកឈុតបែបជាលក្ខណៈនេះមកគឺមនុស្សយន្តតែម្ដងចាពីហាង Florence Group Bonita បងស្រីខ្ញុំគាត់កាត់អីក៏ចាញ់ហើយមិនមែនសំដៃក៏អត់ចេះណាក៏សុចចិត្តទិញសំដៃយកមករੂចោលគាត់កាត់តាមសាហាវហ្មងខ្ជុំបងTVC មួយនេះអាចស្រួលសម្រាប់ខ្ញុំមែនប៉ុន្តែសម្រាប់ក្រុមការងារគឺថាมันមានភាពងាយស្រួលទេព្រោះពួកគាត់ថតតាំងពីភ្លឺចាខ្ញុំស៊ីនចុងក្រោយនេះទេបានមកដល់ខ្ញុំអញ្ចឹងណាហើយបច្ចេកទេសត្រូវការខ្ពស់មែនតើជួងឲ្យពាក់ស្បែកជើងទេបាទថតដល់ជើងមកខំដើរទិញដើរទិញចឹងមកខំដើរទិញងំបានគួយក្អីគួយក្អីសិតគេឲ្យជួយចាំវាទៅចាក់មកថតកាមេរ៉ារ៉ូល13ណាជួយចាំទៅលេងនេះមិនស្អាតបាទតោះគេមិនជួយអឺកង់កង់ទៀតល្អជួយជុំក៏50000ហើយយើងបន្តពីវីដេអូប្រម៉ូតដែលនីតិកាន់តែខ្លីគឺកាន់តែពិបាកដល់ក្រុមការងារពីព្រោះថាថតមិនឲ្យបងប្អូនចាកាន់តែយកឲ្យនីតិខ្លីទៀតចាបងប្អូនអើយថតខុសច្រើនដងមែនតើតាម Grab Food ចំណេញជាងញ៉ាំកុំងអាហារតាម Grab Food ចំណេញជាងកុំងអាហារតាម Grab Food ចំណេញជាងតាម Grab Food ចំណេញជាងកុំងអាហារតាម Grab Food ចំណេញជាងជាមួយថ្លៃដឹកបងសុំសោមងមួយពេលដែលជាងអាចញ៉ាំអាចចាប់ពី6000រៀលពីដាច់ពីរបស់រៀលហ្នឹងអានេះមកអត់យកទេបងអីយកហើយអាយអូនតែបងបងសុំ playback ទីបងថតដល់ថ្នាក់យើងគម្រាមក្រុមការងារចាបើគាត់នៅតែមិនយកទេមានតែយើងបោកក្បាលចាតែឥឡូវថតរឿងអស់កម្លាំងដែរចង់ sleepy អញ្ចឹងណាអីយ៉ាលោកទៀវមកលេងទៀតលយបន្លាយហ្នឹងបាញ់ខំបន្លាយតាមមកយកទល់ភ្លឺអត់ដែរមិនដែរបើសកពេកពាក់មកអញ្ចឹងអាណាប្អូនគេពេកពាក់មកគាត់យើងមានរបស់ពាក់អីត្រូវពាក់មកសម្រាប់ម៉ាយមិនតន់ទេបងប្អូនចាប់ភ្លាមយើងមកអាយ៉ៃមុខបន្ថែមដើម្បីយើងថតអាស៊ីនក្រោយហ៎សេរីសក់សេរីមុខមួយថ្ងៃហ៎អ ាចទៅហើយខ្ញុំសេរីសក់សេរីមុខមួយថ្ងៃអត់មានថនមុខទេយកខ្នងយកខ្នង
បាទតែមានរឿងមួយទេណាហាត់ជឿទៅទីទៀតអពុះឡាក់ឯនេះគឺត្រូវថតជើងយកមកនេះយកមកនេះចាំតែពេលទៀតកម្មហ្នឹងគេកម្មទេចោះទេឲ្យលៀបតែកានឲ្យចេះអើយគេមានយើងគេមានយើងស៊ីមកអើយចាយើងទៅស្បែកភ្លឺរលោងចាបែបជាមកជាលក្ខណៈរុករុកអីយើងដាក់មកចាំភ្លឺចុចបងចុចអានេះច្រើនបងច្រើនបាក់បានហើយអត់សឹងលឿងទេម៉ាអូបងអ្នកម្ដាយនេះខ្ញុំគឺពិតជាម្ដាយល្អមែនតើចាមិនមែនមកមើលកូនទេគឺមកមើលរឿងភិកចិននេះខ្ញុំអត់យកបញ្ចូលជិះគាត់មើលនៅផ្ទះតែមិនល្អមកមើលយើងទៅអីអើយម៉ែម៉ែធីវីស៊ីមួយនេះបងប្អូនហូបលុយឆ្ងាញ់មែនតើចាគឺមាននេះតែមានដើរចោះថត់ជើងថត់គូថត់តាគៀកយ៉ាថត់ដៃថត់ចុចហើយអស់ម៉ងតេនតេតេនគេទៅកាប់ថ្ងៃហ្នឹងនំហ្នឹងថ្ងៃមិនដឹងទេតាគាត់បានដាំងយោនោះមិនដឹងមកទូណាគេក៏មកខៃគេអត់ទៅមកដល់ទៅមិនដឹងណាមកខៃមកជួបបាយើងមកទៅពេលសិនមកទៅពេលអានេះឲ្យអ្នកខាងដល់មកកណ្ដោមកនៅមកកណ្ដោកណ្ដោនៅអូហ្វីគេហ្នឹងហើយទៅយកមកយ៉ងទៅក្រៅឃើញម្ដងទៀតអូខេណាគេហ្នឹងអត់ដឹងហ្មងអានមកគេក្រែងណែសង្ស័យតាតាហេតុគេថាមកអញខ្លាចថប់បាទហើយបើថាចង់ surprise មិត្តភ័ក្ដិវិញកុំនៅចិត្តនាងម៉ាក់មិនសោះដឹងទៅ fail ទេចាឥឡូវនេះយើងចូលសិនយើងតចាមកមានញឹកណាស់គឺអត់មានអីទេដើរចុះដើរឡើងបែរខ្នងបែរស្ដាំអីចឹងទៅហើយយ៉ាមួយយ៉ាងដែរចា TVC នេះចាមានច្រើនទៀតក៏ធុញដែរមែនតើខ្ញុំអត់យល់ពេលគាត់បែរខ្នងទៅតែញឹមថតប្លង់ខ្នងក៏ដោយប៉ុន្តែចង់បានប្លង់ឲ្យញឹមទឹកមុខពេលគាត់ឲ្យញឹមចឹងទៅខ្នងគាត់ស្រឡះស្មាបើកមកធ្វើព្រឺដល់ខ្នងហ្មងតែតួនេះអត់ស្ដាប់យើងចឹងមិនយល់បងដារីកទ័រខ្លាំងខ្លាំងនេះគាត់ដូចអត់មិនសូវមិនសូវមិនហ្នឹងបងប្អូនវាមិនដែរអាណាថតតែខ្នងឲ្យយើងញឹមញឹមទេបើមានកាមេរ៉ាពីមុខយើងផងហ្នឹងដែរចាំមើលតួបងប្អូនយកយកយកឲ្យយកតែខ្នងចំញៀងយកខ្នងចំញៀងពីក្រោយយកដល់តែបើកលុយវិញដែរដែរដែរបើកលុយ and action ញឹមងាកទៅប្រាប់អូខេងាកមកវិញគាត់ជិះឡើងម៉ូតូអូខេគាត់ជិះទៅមើលតាមឡើងម៉ូតូជិះចេញទៅមើលត្រង់នេះសុំមួយមួយទៀតជាយោថតចុះໄປបងប្អូនទាំងអស់គ្នាហោទាំងអស់គ្នាមួយអរគុណដល់ក្រុមការងារទាំងអស់អរគុណដល់ GrabFood ដែលតែងតែនាំយកអ្វីថ្មីថ្មីជូនទៅកាន់អតិជនផងដែរឥឡូវយើងទៅមើលរីសាទាំងអស់គ្នាថាតើវីដេអូនេះអស់ចាស់ប៉ុណ្ណា Let's go មានបញ្ហាអីច្រើនគ្នាមែនលឿនណាស់អត់ដឹងញ៉ាំអីបាច់លុយហើយត្រូវការអ្នកជាមួយឲ្យទៅបាននេះជាចំណុចការរបស់ខ្ញុំដែលមានតួនាទីជាអ្នកនំសាពី Grab Food
ហាតាម Grab Food ចំណេញជាងជាមួយថ្លៃដឹកទៀតជាងគេដាច់ញ៉ាំមួយឆ្អែកចាប់ពី 6,000 រៀល